បាទនេះហើយជា vanilla ចុងក្រោយមួយគីឡូមិញថា800ហ្នឹងគឺគេថ្លឹងអាហ្នឹងគិតលុយតែម្ដងខ្ញុំកំពុងហិតក្លិននេះមិនក្លិនសបនិមិត្តទេបាទជាក្លិន vanilla ដែលផលិតនៅកំពង់ឆ្នាំងផ្ទាល់តែម្ដងប្រើពេលមួយឆ្នាំចាប់ពីផ្ការហូតដល់ផ្អាប់រួចរាល់ដែលអាចចេញជា vanilla ប្រភេទណាបាទនិយាយរួមខ្ញុំអោបមួយជុំអត់ចិត្តទេនិយាយរួមធំធំមែនតើហើយនេះប្រហែលជា4ឆ្នាំហើយចុះទៅវាឡើងប្រហែលជា10ឆ្នាំទៅវានឹងធំទៅធំទៅធំលក្ខណៈចេញផ្កាបាទមួយនេះមួយហ្នឹងគឺផ្លែមួយបាទផ្លែមួយចុងផ្លែមានផ្កាយកអាផ្កាហ្នឹងយកទីគេសរញីគេសរឈ្មោះជោគជ័យធ្វើឲ្យផ្លែហ្នឹងផ្លែហ្នឹងវាកាន់អានេះ2ឆ្នាំណាមួយឆ្នាំមួយខែមួយឆ្នាំមួយខែមិនក៏វាលូតលាស់យឺតមែនអានេះវាអញ្ចឹងឯង2ឆ្នាំកន្លះដើមហ្នឹងនឹងចេញផ្កាហើយផ្លែអីក៏ថ្លៃមែនវ៉ានីឡារហូតដល់1គីឡូរហូតដល់800ឥឡូវដឹងហើយបាទគឺមួយឆ្នាំវាលូតបានតែប៉ុណ្ណឹងទេគឺឲ្យភ្ញៀវខ្មែរភ្ញៀវបតទេគិតថាយើងអាចធ្វើវ៉ានីឡាបានបើថាមិនថាតតនៅមិចស៊ីកូឬក៏នៅម៉ាដាហ្គាស្កាទេនៅស្រុកខ្មែរយើងក៏ធ្វើបានដែរឧបត្ថម្ភដោយ Business Advisor ធ្វើឲ្យអាជីវកម្មរបស់លោកអ្នកកាន់តែងាយស្រួលតម្រង់ឆ្ពោះទៅជោគជ័យគង់តែមានថ្ងៃជារបស់យើងបាទបងប្អូនទាំងអស់គ្នាធ្លាប់តែឃើញចកាវ៉ានីឡានៅសៀមរាបថ្ងៃនេះនាំទាំងអស់គ្នាមកមើលចកាវ៉ានីឡានៅក្នុងយើងហៅថា Resort Smiling Gigo បាទ Farm House បាទ For Farm House បាទនៅក្នុង Farm House ហើយអូចូលមកនិយាយរឿងសៃតនភាពអត់ក្តៅណាក្តៅទេបាទម៉ោងនេះវាគួររៀងក្តៅមេឃរៀងក្តៅខាងក្រៅដែរប៉ុន្តែចូលមកខាងក្នុងត្រជាក់បាទហើយទីនេះបាទតោះនេះដឹងធ្លាប់ដឹងហើយថាវ៉ានីឡាថ្លៃមែនទែនបាទ1គីឡូខ្លះលោដល់600លោដល់800ក៏មានដែរហើយនាំទាំងអស់គ្នាមកមើលតែសារកន្លែងរបស់លៀបដូចយ៉ាងធំដែរណានេះទំហំវាប្រមាណគុណប៉ុន្មាននេះអានេះខ្ទង់15គុណនឹង30បាទ15គុណ30ហើយមាន2រោងបាទ2ផ្ទះហើយលៀបអាចបញ្យល់តិចបាទថានិយាយរួមការដាំវ៉ានីឡានៅកំពង់ឆ្នាំងនេះវាប្របាក់ឬក៏វាស្រួលបែបណាដែរអរគុណបងដោយសារបងបានបញ្ជាក់វ៉ានីឡានៅដាំនៅកំពង់ឆ្នាំងអញ្ចឹងយើងចាត់ទុកថាវាជាចំការវ៉ានីឡារបស់ Farm House Resort របស់អង្គការតកាយញឹមកម្ពុជា Smiling Gecko ហើយវានៅក្នុងទឹកដីខេត្តកំពង់ឆ្នាំងអញ្ចឹងការដាំវ៉ានីឡាគឺយើងបានពូជមកពីសៀមរាបដែរដោយជាគាត់បានធ្វើនៅនេះយូរមកហើយដែរនៅប្រទេសខ្មែរយើងណាអញ្ចឹងទៅដើមហ្នឹងក៏វាបានបដូរគេហៅថាធ្វើបញ្ហាអាកាសធាតុអីវាសម្របទៅតាមបានមួយផ្នែកធំហើយបាទប៉ុន្តែវ៉ានីឡាវាពិសេសកាលណាយើងយកវាទៅដាំនៅទឹកដីណាមួយខេត្តណាមួយសីតុណ្ហភាពណាមួយគឺវាត្រូវការពេលវេលាដើម្បីសម្របខ្លួនវាអូអញ្ចឹងបើវ៉ានីឡានៅផ្ទះសំណាញ់របស់យើងនេះវាអាយុកាលមួយឆ្នាំមួយខែហើយហ្នឹងហើយហើយនៅមួយទៀតនោះយើងមានអាយុកាល4ឆ្នាំដែលខ្ញុំនឹងបង្ហាញដែលវាមានផ្លែមានអីចឹងណាបាទចឹងវ៉ានីឡាគឺមានផ្លែហ្មងប្រហែលឆ្នាំអានោះ4ឆ្នាំអូយូរណាស់បាទយើងត្រូវចាំរហូតដល់3ទៅ4ឆ្នាំដើម្បីឲ្យវ៉ានីឡាបានផ្កានិងផ្លែបាទតិចទៀតនាំទាំងអស់គ្នាទៅមើលផ្កាហើយនិងផ្លែរបស់វ៉ានីឡាផ្ទាល់តែម្ដងហើយទៅឥឡូវនាំទាំងអស់គ្នាមកមើលកូនវាសិនបាទអានេះលៀបអាចប្រាប់តិចមើលវាដាំដុះមិនទេណាដាក់ស្កៃដូងនៅខាងក្រោមនេះបាទអាស្កៃដូងវាជាចំណី
ស្កេដងហើយនឹងឃ្យូងហើយនឹងសារធាតុផ្សំផ្សេងៗទៀតយើងចាប់ទៅវាទៅចំណីបាណេឡាប្រៀបធៀបទៅដូចជាប្រភេទអំបោ climbing climbing plant វាអំបោជាមួយនឹង orchidae ដែរវាបាណេឡាវាវាបាវាវាហើយអញ្ចឹងយើងដាំពីក្រោមមកបាយើងដាំពីក្រោមវាជាលក្ខណៈដំណាំកាត់កាត់ណាយើងកាត់តងវាប្រហែលជា8ទឹកទៅ1ម៉ែត្រទៅហើយយើងយកតងនឹងមកភ្ជាប់ជាមួយនឹងអាស្កេដងឯទាំងអស់ហ្នឹងដើម្បីឲ្យវាចាប់ឫសបាទអញ្ចឹងតាមរយៈអាតងដែលយើងកាត់ហ្នឹងវានឹងចេញប្រឡោកថ្មីប្រឡោកថ្មីហ្នឹងគឺវានឹងធ្វើដំណើរឡើងលើចុះក្រោមហើយបុគ្គលិករបស់យើងអ្នកដែលយើងប្រដាប្រេនគាត់ហ្នឹងគាត់ត្រូវមកចាប់ចងវាបាទធ្វើឲ្យវាលំនាំវាឡើងចុះទៅនឹងមកគោរបស់យើងនេះបើយើងអត់នាំវាទេវានឹងឡើងផុតតបោវាទៅណាទៅណីបាទអញ្ចឹងបានជាយើងរៀបចំទាំងអស់នេះគឺជាបែបបត់ដែលជាបច្ចេកទេសតម្រូវដើម្បីឲ្យវ៉ាន់ឡាហ្នឹងវានៅអញ្ចឹងរហូតហើយនៅពេលនេះវានឹងធ្ងន់ទៅធ្ងន់ទៅវានឹងធំទៅធំទៅធំទៅច្រើនទៅច្រើនទៅអញ្ចឹងហើយបានជាការធ្វើរោងវានេះឬក៏ប៉ូលបង្គោលវានេះឲ្យមាំព្រោះវានឹងស្ថិតនៅជាមួយយើងពី12ទៅ15ឆ្នាំអានេះលេងចាក់តសហ្មងណាបាទវាត្រូវនៅអញ្ចឹង12ទៅ15ឆ្នាំព្រោះជាដំណាក់កាលដែលយើងអាចប្រមូលផលបានរហូតដល់យើងរៀបចំសាឡើងវិញបាទអានេះយើងរៀបចំវាអញ្ចឹងដោយសារយើងវាស្រួលប្រមូលផលបាទស្រួលប្រមូលផលស្រួលបន្សីកេសរញីឈ្មោះដោយសារវាអត់មានសត្វល្អិតឬក៏ឃ្មុំឬក៏មេអំបៅអាចបន្សីកេសរញីឈ្មោះទេអូគឺវាត្រូវការបុគ្គលិករបស់យើងបាទយើងនិយាយរួមយើងអ្នកប្រកាសហ្មងបាទបាទផ្កាតែមួយឈ្មោះវាជួបគ្នាបាទផ្កាតែមួយតែកេសរញីឈ្មោះអត់អ្នកអាចជួបគ្នាបានអូក៏ពិសេសហ្នឹងប្រើបុគ្គលិករបស់យើងខ្ញុំជឿថាបងប្អូនជាច្រើននៅកំពង់មើលនេះប្រហែលជាមានបងប្អូនកសិករមួយចំនួនផងថ្ងៃនេះបានដឹងរឿងនៅក្នុងការដាំវ៉ានីឡាបាទដែលនៅស្រុកខ្មែរខ្ញុំគិតថាក្រៅពីសៀមរាបគឺនៅកំពង់ឆ្នាំងនេះឯងឆ្នាំងរបស់យើងបាទហើយតោះគ្នាបានមើលវីដេអូនេះ complete បាទទីនេះមិនមែនតែមានតែចការវ៉ានីឡាទេគឺគាត់មានច្រើនណាបាទមានទាំងកន្លែងត្រីមានកន្លែងជិះលេងអីផ្សេងផ្សេងលក្ខណៈresort បាទអញ្ចឹងបងប្អូនណាដែលចង់មកសាក់ថ្មអ្នកភ្នំពេញមកសាក់ថ្មជីវិតនៅកំពង់ឆ្នាំងនេះគឺបានមើលវ៉ានីឡាផ្ទាល់តែម្ដងបាទហើយបងឆ្ងល់ថាអានេះ2ឆ្នាំណាមួយឆ្នាំមួយខែមួយឆ្នាំមួយខែមិនក៏វាលូតលាស់យឺតម៉េចអានេះវាអញ្ចឹងឯងជីទូទៅ2ឆ្នាំកន្លះដើមនឹងចេញផ្កា2ឆ្នាំកន្លះទៅ3ឆ្នាំបាទអញ្ចឹងបើយើងគិតពីក្រោមមកម្ដងនេះប្រហែលជា 1.6 បាទអញ្ចឹងវ៉ានីឡាដែលតោងខ្នែងថ្មីនឹងវានឹងប្រើពេល1ឆ្នាំដើម្បីឡើងទៅដល់លើអូហើយមួយឆ្នាំទី2វានឹងចុះមកដល់ក្រោមហើយនឹងវាឡើងទៅលើវិញទៀតដែលត្រូវនឹងរដូវប្រាំងរបស់យើងខែ11ខែ12ដើម្បីវានឹងចាប់ដើមផ្កាប្រវែងប្រហែលជា 1 ម៉ែត្រកន្លះបាទវាលូតរយៈពេល1ឆ្នាំ1ឆ្នាំអានេះហើយដែលមុនហ្នឹងបាទគ្នាយើងប្រហែលជានាំនេះឆ្ងល់ហើយចុះផ្កាអីក៏ថ្លៃមែនហើយផ្លែអីក៏ថ្លៃមែនវ៉ានីឡារហូតដល់1គីឡូរហូតដល់800ឥឡូវដឹងហើយបាទគឺ1ឆ្នាំវាលូតបានតែប៉ុណ្ណឹងទេបាទបាទវា coffee អីផ្សេងហេតុអីមកយើងចាប់ផ្ដើមដាំវ៉ានីឡានៅកំពង់ឆ្នាំងនេះវ៉ានីឡាយើងជឿជាក់ថាជាដំណាំមួយដែលយើងគិតថាជាអនាគតទីមួយយើងអាចបដោះបដាអ្នកភូមិយើងបានច្រើនដោយសារវាអត់ត្រូវការមនុស្សមកថែទាំវារាល់ថ្ងៃទេប៉ុន្តែយើងនឹងមានដំណាក់កាលឧទាហរណ៍ថាដំណាក់កាលរៀបចំដាំដោះអាហ្នឹងធ្វើការមនុស្សច្រើនបន្តមកទៀតគឺចាប់ផ្ដើមដល់ដំណាក់កាលថែទាំខ្លះៗរហូតដល់ការបន្សីកេសរញីឈ្មោះពេលដែលវាផ្ការហូតដល់ការប្រមូលផលប្រមូលផលពេលប្រមូលផលហើយយើងចាប់ផ្ដើមផ្អាប់វាហើយនឹងហាលថ្ងៃត្រូវតែហាលនៅពេលព្រឹកចន្លោះពីម៉ោង8ទៅម៉ោង10ដែលជាសកម្មភាពសមស្របសម្រាប់ផ្អាប់វ៉ានីឡាបើវាក្ដៅពេកក៏វាល្អដែរអញ្ចឹងដំណាក់កាលនេះមួយហ្នឹងហើយដែលយើងត្រូវការមនុស្សកម្លាំងពលកម្មមនុស្សច្រើនដែលយើងគិតថាយើងអាចជួយផ្ដល់ការងារដល់អ្នកភូមិរបស់យើងបានច្រើនប៉ុន្តែយ៉ាងណាចំណូលវាក៏ច្រើនដែរបាទចំណូលវាច្រើនប្រសិនបើវាបានផលទីទៀតយើងអាចនាំអាច
ទៅថតកន្លែងដែលយើងមិនស៊ីញីហើយឈ្មោះបានហ្នឹងកោសហើយតឡរងចាំរហូតដល់ខែ12អូដោយសារវាផ្កាតែចន្លោះពីខែ11ទៅខែ2ហើយនៅពេលហ្នឹងគឺវាឡើងមានផ្កាទៀតហើយរងចាំឆ្នាំក្រោយបាទចាំឥឡូវនេះតែឥឡូវនេះខ្ញុំមានផ្លែឲ្យចង់បានបទពិសោធន៍បាទនិយាយរួមបានតែមើល footage ទេបាទបាទមើលវីដេអូឯងបាទបើទាំងអស់គ្នាចង់បានបទពិសោធន៍ហ្នឹងអាចមកចន្លោះពេលហ្នឹងមកបាទបាទខែ2គឺអាចនឹងយើងនៅនេះយើងមានអ្នកនាំដែរបាទបាទបាទមាន tour guide បាទមាន tour guide នាំទាំងអស់គ្នាមកមើល vanilla ផ្ទាល់នៅនេះផ្ទាល់តែម្ដងបាទហើយអឺបងឃើញមានស្រោចទឹកនេះគេស្រោចបែបណានេះបាទនេះគេជាប្រព័ន្ធដើម្បីបង្កើតបរិស្ថានមួយក្តៅឲ្យសើមឲ្យ vanilla អូតែ vanilla អត់ចូលចិត្តសំឡេងពេកទេដោយសារវានឹងបង្កើតជាផ្សិតមេរោគបាក់តេរីផ្សេងផ្សេងបាទអញ្ចឹងយើងប្រើប្រាស់វានៅពេលដែលសមស្របជាពិសេសនៅរដូវក្តៅអញ្ចឹងទៅគឺយើងមានប្រព័ន្ធបង្កើតជាគេហៅ fox អូអញ្ចឹងអានេះគឺលក្ខណៈយើងបាញ់ជាចំហាយទឹកហាយបាទដើម្បីធ្វើឲ្យបរិស្ថានរោងទាំងមូលហ្នឹងគឺវានៅរង្វង់សីតុណ្ហភាពមិនឲ្យលើសពី32អង្សាអូទោះបីនៅខាងក្រៅ30 40អង្សា38 39 40មែនតែនៅក្នុងអត់ឲ្យលើសពី32អង្សា32អង្សាគឺជាសីតុណ្ហភាពសមស្របសម្រាប់ vanilla បាទហើយនេះយើងប្រើ trip ដំណាក់ទឹកស្រក់ពីលើចូលមកអឺចូលនេះស្រក់មកចំបកគោនេះហ្មងចំបកគោទៅដើម្បីឲ្យវារសាថាបកគោនេះអត់អាចប្រើពីឈើបានទេអឺតំបន់ខ្លះគេប្រើប៉ុន្តែឈើអាយុកាលត្រឹម5ទៅ7ឆ្នាំបាទហើយយើងកាលណាតែយើងរើវាហើយគឺត្រូវតែចាប់ដើមឡើងវិញអត់អាចអូសុកសុករើដោបកគោដោអីបានអត់ទេបាទអញ្ចឹងបានយើងគិតវែងឆ្ងាយបាទគិតថាយើងប្រើប្រាស់មួយវា12ទៅ15ឆ្នាំ12ទៅហើយយើងចំណាយពេល4ឆ្នាំដំបូងដើម្បីថែទាំវារហូតដល់វាឲ្យផលជាផ្កាជាផ្លែបាទអញ្ចឹងពេលរៀបឆ្នាំទី5ទី6ទៅបានវាចាប់ដើមឲ្យផលបាទលេបមើលឃើញអនាគតមិនមួយ vanilla អាចគិតថាអូទីជាតិស្រុកខ្មែរយើងនឹងទាញទាំងអ្នកទិញទាញទាំងអ្នកមើលអ្នកមើលគឺអ្នកភ្ញៀវទេសចរបាទបាទខ្ញុំគិតថាអនាគតទៅយើងចង់បង្កើតការងារបានច្រើនរហូតដល់យើងគិតថាអាចអ្នកភូមិនៅក្បែរក្បែរយើងខ្ញុំគិតថាទីនេះយើងធ្វើជាការពិសោធន៍ផងស្រាវជ្រាវហើយនឹងបង្ហាត់បង្ហាញដល់កូនសិស្សដល់បុគ្គលិកដល់អ្នកភូមិយើងជំរុញដំណាក់កាលទី1ដំណាក់កាលទី2របស់យើងផលរបស់យើងគឺឲ្យភ្ញៀវខ្មែរភ្ញៀវបរទេសគិតថាយើងអាចធ្វើ vanilla បានបើថាមិនថាតតនៅ Mexico ឬក៏នៅ Madagascar ទេនៅស្រុកខ្មែរយើងក៏ធ្វើបានដែរហើយអនាគតទៅទៀតហ្នឹងគឺបើយើងអាចមានទីផ្សារធំជាងហ្នឹងគឺយើងបញ្ចូលកសិករតាមផ្ទះនៅតាមភូមិរបស់យើងហ្នឹងដែលវាសាមញ្ញទោះបីចំណាយនៅលើការរៀបចំបានច្រើនមែនប៉ុន្តែអនាគតទៅគាត់នឹងមានបានផលបាទហើយអនាគតគឺយើងចង់បានអញ្ចឹងបាទអញ្ចឹងតោះនេះបានស្ដាប់ហើយយើងរួមស្រឡាញ់អ្វីដែលលៀប21ដៃគូគាត់ហើយមួយក្រុមការងារកំពុងធ្វើនៅទីនេះបាទនៅចំការ Vanilla នេះចំការ vanilla នេះគ្រាន់តែជាផ្នែកមួយនៃ resort ជា farm house មួយដ៏ធំបាទរហូតដល់150ហិកតានៅកំពង់ឆ្នាំងនេះបាទហើយចាក់ខុសវិស័យគាត់ទៅអនាគតគឺជួយបាទជួយអ្នកស្រុកច្រើនរហូតដល់ជាង400នាក់បាទកំពុងតែនាំគ្នារៀននាំគ្នាដាំនាំគ្នាគិតនាំគ្នាច្នៃនាំគ្នាអភិវឌ្ឍអញ្ចឹងចំការ vanilla នេះគឺជាផ្នែកមួយនៃរឿងរ៉ាវនៅគំនិតច្នៃប្រឌិតជាច្រើនទៀតទៅអនាគតហើយគេយក vanilla នេះយកទៅញ៉ាំមិនពេលដែលវាផ្កានៅខែ11 12រហូតដល់ខែ1ខែ2ហ្នឹង3 4ខែវាត្រូវនឹងសេដ្ឋភាពស្រុកខ្មែរយើងជារដូវវស្សាអត់រដូវប្រាំងពេលហ្នឹងវាឡើងមានភ្លៀងដើមវាចាប់ផ្ដើម stress ឬក៏ចាប់ផ្ដើមគិតថាវាភាពធាតដូចរុក្ខជាតិដទៃទៀតដែរវាត្រូវការបន្តពូជវាត្រូវការបន្តពូជវាត្រូវការចិញ្ចៀនផ្កាបលបកាជាផ្លែបាទអញ្ចឹងពេលដែលផ្លែមកខ្ញុំនឹងបង្ហាញនៅកន្លែងមួយទៀតនោះហើយបន្ទាប់ពីផ្ការហូតដល់ផ្លែនឹងវាជ្រុះណាខ្ទង់ប្រហែលជា6ទៅ7ខែ
ចាប់ពីផ្កាហោដល់ផ្លែវាជ្រុះហើយផ្លែវាគឺពណ៌វាស្តៀងដើមហ្នឹងណាដែលខ្ញុំនឹងបង្ហាញឆាប់ៗនេះហើយនៅពេលដែលវាជ្រុះមកន័យថាវាចាប់ផ្ដើមពណ៌ត្នោតអញ្ចឹងមកន័យថាវាភាពទៅដូចទុំមកដំណាក់កាលអញ្ចឹងអញ្ចឹងវាចាប់ផ្ដើមជ្រុះអញ្ចឹងបុគ្គលិកយើងចាប់ផ្ដើមរើសវាមកហើយបានចាប់ផ្ដើមប្រើប្រាស់វិធីផ្អាប់អង់គ្លេសហៅ fermentation process អញ្ចឹងយើងផ្អាប់ផងដាក់នៅក្នុងបន្ទប់ធម្មតាផងហើយយកមកក្រៅដើម្បីហាលមួយថ្ងៃ2ម៉ោងមកពេលព្រឹកអញ្ចឹងណាហើយវិធីសាស្ត្រមួយទៀតគឺនៅពេលដែលយើងដាក់ហាលថ្ងៃហ្នឹងគឺយើងត្រូវម៉ាស្សាឲ្យវាម៉ាស្សាទេបាទម៉ាស្សាវ៉ានីឡាលើកទី1ហ្នឹងពួកអីកំរឃើញហ្នឹងថាមិនក៏មកម៉ាស្សាផ្លែឈើវិញនេះជាបច្ចេកទេសមួយដែលដើម្បីបង្កើនរសជាតិបង្កើនផលិតផលវ៉ានីឡាចេញពីផ្លែមួយតងមួយផ្លែហ្នឹងដើម្បីឲ្យវាមានគុណភាពខ្ពស់ដល់កម្រិតកម្ពស់មែនតើគឺយើងត្រូវធ្វើបែបហ្នឹងជាទូទៅអាហ្នឹងគេយកទៅដាក់ចូលក្នុងមួយសូកូឡាបាទគេអាចប្រើបានច្រើនវាជាលក្ខណៈរសជាតិហើយនិងក្លិនអញ្ចឹងគេអាចប្រើប្រាស់បើឧស្សាហកម្មធំគេប្រើនៅក្នុងម្សៅទៅដោះគោកងក្មេងឬអីចឹងណាប៉ុន្តែលក្ខណៈតាមអាហារដ្ឋាន restaurant ភោជនីយដ្ឋានផ្សេងៗហ្នឹងអញ្ចឹងចំភៅធំធំទូទាំងពិភពលោកគឺគាត់ប្រើដើម្បីកែច្នៃក្នុងម្ហូបអាហាររបស់គាត់បង្កើនរសជាតិបង្កើនអីផ្សេងបាទដូចការ៉េមឬក៏មុខម៉ានុយណាមួយដែលគាត់ប្រើរសជាតិវ៉ានីឡាទៅលើអាហាររបស់គាត់ទៅអនាគតគឺបងប្អូនមកលេង resort Gigo នៅនេះគឺនឹងបានញ៉ាំស្រស់ស្រស់ហ្មងយើងអត់ញ៉ាំទាំងមូលផ្លែវានឹងទេប៉ុន្តែយើងនឹងស្រង់រសជាតិពីម្ហូបពីការ៉េមឬក៏ពីបង្អែមដែលមានរសជាតិវ៉ានីឡាចេញពីកសិដ្ឋានយើងផ្ទាល់ពីកសិដ្ឋាននៅកំពង់ឆ្នាំងនេះផ្ទាល់ឡើងម្ដងបាទអញ្ចឹងមកបានមើលហើយបានញ៉ាំទៀតអូលោញមែនទែនហើយបើអាចចេញជាក្រេមជាអីទៅបាទមានបាទទាំងអស់គ្នានាំជាលក្ខណៈគ្រួសារមកខ្ញុំគិតថាវារួមមកនេះទាំងអស់គ្នាពេញចិត្តខ្លាំងបាទដូចទាំងអស់គ្នាបានមើលវីដេអូនេះខ្ញុំចូលមកព្រៀងតាំងពីខ្លងវាមកយារួមមានអារម្មណ៍មួយថាអូយកន្លែងនេះមានអ្វីមួយដែលអាចជួយឲ្យផ្លើអារម្មណ៍យើងវាយារួមតែកអារម្មណ៍យើងបាទហើយដូចទាំងអស់គ្នាបានមកមើលចកាវ៉ានីឡានេះអាខ្ញុំគិតថាក្មេងៗក៏អាចនឹងថាអូសុកខ្មែរយើងមានវ៉ានីឡាដែរណាអញ្ចឹងបាទហើយអឺគិតថាដាំនេះប្រហែលឆ្នាំមិនយើងរួចខ្លួនណាឆ្នាំទី8អីទៅបាទដោយសារចាប់ពីឆ្នាំទី5ទី6ទៅអឺផលិតភាពផ្លែរបស់វានឹងកាន់តែខ្ពស់ទៅខ្ពស់ទៅបាទតែយើងនៅតែព្យាយាមដោះស្រាយបញ្ហាអាកាសធាតុបាទដោយសារដូចឆ្នាំនេះអញ្ចឹងមានអាបត្តភូតអែលនីញ៉ូរលកកម្ដៅក៏ធ្វើឲ្យប៉ះពាល់ដល់ផលឆ្នាំ2023-24នៅរួមមួយទៀតដែរបាទវាក្ដៅពេកអញ្ចឹងទៅគឺដំណាំហ្នឹងគឺវាធន់នឹងអាកាសធាតុបានវាអាចត្រោផ្លែវាបានច្រើនចេះទៅឧទាហរណ៍ដូចមេតងមានច្រើនមាន10ផ្លែទៅវានៅសល់តែ4-5ផ្លែដោយសារមួយចំនួនទៀតវាត្រូវបានជ្រុះដោយសារកាសធាតុខាងក្រៅវាមានឥទ្ធិពលខ្លាំងទៅលើវាយើងមានតំបោឯមែនប៉ុន្តែវានៅខ្យល់ចូលអញ្ចឹងពេលហ្នឹងយើងសម័យដូចជាខែ4ខែ5ហ្នឹងខ្យល់វាក្ដៅមែនតើធ្វើឲ្យដើមយើងវាបាត់បង់ទិន្នផលមួយចំនួនបាទខ្ញុំលើកទី1ដែរមកថតនេះមកមើលផ្លែវ៉ានីឡាលើកទី1ហើយជាដំណាំដែលថ្លៃយើងតោះគ្នាមើលហើយបើអាចមកទីនេះមកលេងមកអីទៅក៏លោអាចថាទៅអនាគតយើងអាចដាំនៅក្នុងខេត្តផ្សេងៗទៀតបាននោះយើងនឹងមានដំណាំដែលថ្លៃថ្លៃនៅស្រុកខ្មែរយើងកាន់តែច្រើនតោះគ្នានិយាយរួមទាំងខាងក្នុងក៏មើលទៅក៏រៀងទំនើបយើងថាទំនើបក៏បានយើងថាវៃឆ្លាតក៏បានទីនេះនិយាយរួមទាំងខាងក្នុងទាំងខាងក្រៅខ្ញុំកំពុងឈរនេះក៏វាមានបច្ចេកទេសដែលត្រឹមត្រូវដែលលៀបហើយសុំសរសើរលៀបមែនទែនបាទនិយាយរួមគាត់ចំណាយពេលប្រហែលជា10ឆ្នាំនេះប៉ុន្តែបើថតវីដេអូថតរត់អស់ទេហើយខ្ញុំបានមើលជាច្រើនថានិយាយរួមលៀបបានចំណាយពេលដើម្បីសិក្សាវាប្រហែលជាសិក្សាវាបែបណាដែរដូចលើកទៅនេះ
យើងមើលអាខាងក្នុងគ្រាន់តែជាចំការមួយនៅខាងក្នុងសោះបាទហើយហេតុអីយើងរៀបចំប្រព័ន្ធលូនេះចេញមកនេះជាផ្នែកមួយនៃការរៀបចំកសិដ្ឋានវ៉ានីឡាដោយសារយើងធ្វើម៉េចពេលភ្លៀងគឺអត់ឲ្យមានទឹកដក់នៅខាងក្នុងទេអូអញ្ចឹងបើនិយាយទៅប្រហែលជាកន្លះម៉ែត្រហ្នឹងគឺយើងត្រូវយកដីចេញបាទយើងបញ្ចូលទៅវិញនៅថ្មដើម្បីពេលភ្លៀងមកវាហូរជ្រាបចេញអស់ដោយសារវ៉ានីឡាកាលណាយើងមានទឹកដក់នៅខាងក្នុងគឺវាបង្កើតជាបាក់តេរីហើយនឹងជំងឺផ្សិតដែលវាងាយឆ្លងទៅនឹងដើមវ៉ានីឡាបាទអញ្ចឹងកាលណាមានរោគផ្សិតនៅក្នុងដើមវ៉ានីឡាវានឹងឆ្លងគ្នាពីមួយទៅមួយបាទអញ្ចឹងបើធ្វើម៉េចកុំឲ្យមានទឹកដក់នៅខាងក្នុងមិញយើងដាក់ថ្មបាទហើយជា3 4ទឹកហ្នឹងនៅក្នុងក្រុមគឺមានថ្មធំធំអូហើយបានយើងដាក់អាថ្ម1គុណ2ឬអងដើយើងពីលើហើយជាមួយទឹកថែមទៀតដើម្បីឲ្យវាងាយទឹកហូរចេញបាទទឹកគឺពេលភ្លៀងមកគឺទឹកហូរមកអស់ចូលក្នុងប្រព័ន្ធរបស់យើងនេះចូលក្នុងប្រព័ន្ធនេះយើងបូមចេញហ្នឹងអត់ទេវាហូរធម្មជាតិទៅវាចាក់ទៅបលាយផ្សេងផ្សេងទៀតដើម្បីស្រោចស្រពផ្សេងផ្សេងទៀតបាទយើងប្រមូលទឹកពីនេះចេញទៅបាទបាទអាហ្នឹងជាផ្នែកមួយនៃបច្ចេកទេសដាំវ៉ានីឡាបាទធ្វើម៉េចឲ្យកុំឲ្យមានទឹកដក់ហើយបងឃើញនេះដាំលម្អឬក៏បែបណានេះឃើញដាំចេញដាំអីនេះដាំចេកដាំស្វាយជុំវិញរងគឺក្រុមការងាររបស់យើងគឺជ្រើសរើសដើម្បីជាដំណាំជួយរក្សាកម្ដៅទប់កម្ដៅកុំឲ្យវាក្ដៅខ្លាំងពេកចូលមកក្នុងរោងសំណាញ់របស់យើងនៅពេលដែលរដូវចាប់ពីខែ2ខែ3ខែ4ខែ5ដែលមានសីតុណ្ហភាពរហូតដល់ជិត40អង្សាឬក៏លើសពី40អង្សាអញ្ចឹងទៅកាលណាយើងដាំដំណាំយើងជ្រើសខ្លួនឯងពីមុខនេះទៅទី1វាអត់ជ្រុះស្លឹកបើយើងដាំដំណាំមកលុបផ្សេងទៀតគឺខែប្រាំងវាជ្រុះស្លឹកអស់អញ្ចឹងវាអត់មានជួយអីទេតែបើដាំស្វាយហើយនឹងដាំចេកវានៅធម្មតាហើយបានផ្លែយកទៅឲ្យកុមារនៅសាលាយើងបានហូបជាមួយវីតាមីនទៅឲ្យកុមារយើងទៀតទាំងស្វាយទាំងចេកបានហើយចាំបាច់គឺយើងត្រូវតែដាំអញ្ចឹងហ្មងបាទជាពិសេសគឺពីលិចពីខាងលិចមកពីខាងដល់សាខាដំណាំក្តៅខ្លាំងបាទបាទតើអាចគិតថាស្វាយទៅពេលវាធំពេកទៅវាមកលុបពេកទៅវាប៉ះពាល់ដល់វ៉ានីឡាទេអត់អីទេកាន់តែធំផ្លែកាន់តែច្រើនហើយយើងអាចចាប់ផ្ដើមកាត់មែកខ្លះខ្លះទៅវាជាផ្នែកមួយនៃការថែទាំផ្ដល់ការងារឲ្យអ្នកភូមិបាទលុយមែនតើអញ្ចឹងតោះនេះឃើញនេះហើយជាភូមិវ័យឆ្លាតបាទគឺសម្បូរសុទ្ធតែកំណត់តែម្ដងនៅក្នុងខ្ញុំសង្ឃឹមថាទាំងអស់គ្នាបើបានមកលេងបាទមកបានមកទស្សនាបើបានមករីសតនេះតោះនេះនឹងបានចូលចំការវ៉ានីឡានេះគឺនឹងឃើញសុទ្ធតែជាកំណត់ដែរពេលខ្លះយើងគិតថាវ័យឆ្លាតក៏បានពេលខ្លះយើងគិតថាវាមើលទៅសាមញ្ញសាមញ្ញមែនទេប៉ុន្តែវាជាអ្វីដែលធ្វើទៅតាមបច្ចេកទេសវាវ៉ានីឡាអាយុ4ឆ្នាំ4ឆ្នាំអញ្ចឹងមើលទៅរឿងធំហ្មងហើយផ្លែគឺយើងឃើញផ្លែនេះដែរបាទហើយលើកទី1បានឃើញផ្លែនេះផ្លែនេះមើលទៅដូចស្រ័យគួរណាបាទអញ្ចឹងបានគេហៅវាថាជាគួរផ្លែគួរផ្លែឲ្យត្រូវហ្មងវាមិនមែនជាប្រភេទអញ្ចឹងទេអង់គ្លេសគេហៅ bean វាអត់ត្រូវសម្រាប់មកហៅវ៉ានីឡាទេអង់គ្លេសគេប្រើពាក្យ pot pot បាទបាទហើយអានេះខាងក្នុងវាមិនអាហ្នឹងជាសរសៃសរសៃលក្ខណៈដូច fiber ជាសរសៃវិញបាទហើយដល់ពេលតិចទៀតខ្ញុំនឹងបង្ហាញផ្អាប់ហើយវ៉ានីឡាផ្អាប់ហើយបាទហើយដល់ពេលយើងបេះយកទៅមកគួអញ្ចឹងហ្មងក៏ប៉ិតផ្លែមួយមានផ្កាមួយចុងនេះគឺជាខ្ចង់ផ្កាអូកាមុនគឺវានៅទូចទេនៅទូចហើយមានផ្កាមួយចេញមកហើយផ្កាហ្នឹងដែលយើងទៅស៊ីកសោញីឈ្មោះអូកាលណាយើងបន្សីកសោញីឈ្មោះបានជោគជ័យធ្វើឲ្យផ្លែវាមួយហ្នឹងវាកាន់បាទ
ើយកតាជ្រុះផ្សេងផ្សេងនេះអាចមកពីអាកាសធាតុក្តៅខ្លាំងឬក៏ការដែលមិនស៊ីនឹងវាអត់ជោគជ័យអានេះជាចេញមកលក្ខណៈចេញផ្កាបាទមួយនេះមួយហ្នឹងគឺផ្លែមួយបាទផ្លែមួយចុងផ្លែមានផ្កាចុងផ្លែមានផ្កាទៅពេលយើងយកអាផ្កានឹងយកមកស៊ីគ្នាទៅកសោញីកសោឈ្មោះជោគជ័យគឺឲ្យផ្លែហ្នឹងផ្លែហ្នឹងវាកាន់វាកាន់នៅជាប់តងវាហើយអានេះអស់វែងទៅវាអាចធំចំណឹងតិចទៀតព្រោះរហូតដល់ខែ9ខែ10បានវាទុំជ្រុះបាទទុំហ្នឹងគឺវាពណ៌វាចាប់ដើមពណ៌ខ្នោតខ្នោតកម្មៅហើយផុតទៅហ្នឹងទៅយើងត្រូវធ្វើវិធីសាស្ត្រផ្អាប់បន្តហើយអានេះមានមួយដែរអញ្ចឹងមើលផ្លែអាពីនេះខុសគ្នាមិនខុសគ្នាអានេះវាអាចថាក្នុងរោងបកគោតែមួយមែនប៉ុន្តែដើមកំណើតរបស់វាដំបូងគឺវាចេញពីដើមផ្សេងគ្នាអញ្ចឹងហើយវាអាចមានធំមានតូចជួនកាលដើមតែមួយតែផ្លែច្រើនកន្លែងវាធ្វើឲ្យផ្លែនឹងទួយដែរពីពីទៅដូចផ្លែដំណាំផ្សេងទៀតជាងបាទខ្នាតវាធំវែងហ្នឹងគឺវាថ្លៃជាងថ្លៃជាងអាធម្មតាអញ្ចឹងវាមានទីទូទៅមាន3កម្រិតបាទបាទហើយទៅពេលយើងអត់តន់យកវាយកទៅធ្វើម្ហូបអញ្ចឹងក្លិនវាមិនខ្មិចអត់មានក្លិនអីទាំងអស់តតែយើងផ្អាប់ប្រហែលជា3ទៅ4ខែទៀតរួមទាំងការហាលថ្ងៃ2ម៉ោងយកវាដាក់ចូលទៅក្នុងបន្ទប់ធម្មតាស្អែកឡើងយកមកម្ដងទៀតរហូតដល់3 4ខែបានវាឡើងជាក្លិនតិចម្ដងតិចម្ដងតិចម្ដងបាទអញ្ចឹងបានន័យថាបងប្អូនដែលចង់ដាំវ៉ានីឡាតាមស្រួលតែដាំហើយអត់ចេះយកវាយកទៅច្នៃទេអត់បានអីទេអត់ញ៉ាំអត់ញ៉ាំអីអត់កើតទេនេះរសជាតិគ្មានក្លិនអីទេវ៉ាវបាទចុងក្រោយតលធ្វើវិធីសាស្ត្រផ្អាប់បាទតាមបច្ចេកទេសត្រឹមត្រូវទៀតអញ្ចឹងត្រូវចេះផ្អាប់ប្រអប់នឹងត្រូវការរោងអីបន្ថែមទៀតណាជាទូទៅយើងត្រូវការបន្ទប់បិទជិតមួយណាបើអាចមានសិនជាធម្មតាអញ្ចឹងទៅហើយត្រូវការអនាម័យខ្ពស់វាដូចជាកន្លែងពិសោធន៍មួយអញ្ចឹងត្រូវការសម្អាតខ្លួនអីអញ្ចឹងណាអាចពាក់ម៉ាស់ពាក់សោមដៃដើម្បីទៅប៉ះបានឡាអត់មានអាចឲ្យមេរោគចូលទេអត់ទេព្រោះវាជាប្រភេទម្ហូបអញ្ចឹងយើងត្រូវតែរក្សាស្តង់ដារអូគឺទៅបាទអនាម័យមិនថាតំណាំដែលវាថ្លៃវាអញ្ចឹងបាទវាពិបាកនៅក្នុងការប្រមូលផលឥឡូវផ្លែបានហើយទាំងអស់គ្នាយកទៅញ៉ាំអត់កើតទេអានេះបើញ៉ាំទៅវាអត់រសជាតិហ្មងអត់មានអីវាដូចជាសឹងថាខ្ញុំអត់ហ៊ានភ្លក់ដែរដោយសារវាមានតម្លៃថ្លៃពេលខ្លះមែនណាអីកាត់វាយកទៅឆាអីមួយសាច់គោអីអត់បានទេរងចាំផ្អាប់សិនអញ្ចឹងជាទូទៅតាំងពីផ្ការហូតដល់ផ្អាប់រួចរាល់គឺមានរយៈពេលប្រហែលជា12ខែបាទអញ្ចឹងរដូវហ្នឹងគឺប្រើបាននៅរដូវក្រោយផ្លែតនផលរដូវហ្នឹងគឺប្រើបានរដូវក្រោយបាទបងឃើញតែផ្លែវានៅខាងក្រៅវិញអាខាងក្នុងវាផ្លែដែរខាងក្នុងវាអត់មានលទ្ធភាពផ្ការួចទេដោយសារវាអូផ្លែអាប់ដើមវានឹងវាសកត់គ្នាច្រើនបាទអញ្ចឹងជីទូទៅមុននឹងផ្ការដូវផ្ការជាខែផ្ការវាខែ11 12ខែ1អញ្ចឹង3 4ខែមុនវាផ្ការយើងចាប់ដើមក្រៃមែកធ្វើឲ្យដើមហ្នឹងឲ្យវាតលាយបន្តិចឲ្យវាតលាយកុំឲ្យវាឈៀតបាទតែចង្អៀតពេកក៏អត់ប្រយោជន៍ដែរបាទអរគុណនិយាយរួមខ្ញុំឲ្យមកជុំអត់ចិត្តទេនិយាយរួមធំធំមែនតើហើយនេះប្រហែលជា4ឆ្នាំហើយចុះទៅវាឡើងប្រហែលជា10ឆ្នាំវានឹងធំទៅធំទៅធំជាងនឹងទៀតបាទបាទប៉ុន្តែយើងព្យាយាមក្រៃវាបាទព្រោះអញ្ចឹងទេយើងដើរឡើងចុះអញ្ចឹងបានវិធីសាស្ត្របន្តទៀតនោះគឺយើងធ្វើអាបកូហ្នឹងឲ្យវាឃ្លាតធំជាងនឹងទៀតបាទអត់ទេហើយកពុះគឺប៉ុណ្ណឹងសម្រាប់យើងបុគ្គលិកឬក៏កម្មករឬក៏អ្នកភូមិយើងគាត់អាចប៉ះស៊ីកសញីឈ្មោះដោយមិនបាច់ឡើងចដាបាទមិនបាច់ឡើងចដាទេបាទគិតដល់ចឹងអានេះបើទាំងអស់គ្នាដាំវ៉ាន់ឡាហើយអត់គិតទេគឺវ៉ាន់ឡានឹងឡើងដោយអានងនេះដោយអានងដោយអីចឹងយើងទៅពេលចឹងគឺពិបាកក្នុងការមើលថែណាហើយលាបនេះជាវ៉ាន់ឡាដែលរួចរាល់បាទបានន័យថាបន្ទុំហើយបាទអានេះសល់ពីឆ្នាំមុនផ្លែរបស់វ៉ាវបាទអានេះតោះនេះធ្លាប់ញ៉ាំក្រែមហ្នឹងក្លិនហ្នឹងឯងក្លិនក្រែមវ៉ានីឡាអីផ្សេងៗហ្នឹង
នេះជាក្លិនមួយដែលមនុស្សចូលចិត្តញ៉ាំបាទបាទហើយអានេះយើងតែអានេះអូតសៃតសៃនេះយើងបកសបកចេញមែនអត់ទេទាំងមូលប៉ុន្តែយូរទៅពេលយើងប្រើវិធីសាស្ត្រផ្អាប់ឬក៏ហាលថ្ងៃទៅវាស្វិតទៅស្វិតទៅអញ្ចឹងណាបាទអាចស្វិតទូជាងនេះហ៎អឺប៉ុណ្ណឹងល្មមប៉ុណ្ណឹងវាអាចស្វិតជាងនឹងទៀតប៉ុន្តែវាពាក់ព័ន្ធនឹងគុណភាពហើយនឹងពាក់ព័ន្ធនឹងបរិមាណកាឡូវិញបាទអញ្ចឹងមិនឲ្យវាស្វិតពេកមិនឲ្យវាស្រស់ពេកនេះជាវិធីសាស្ត្រទាំងអស់បាទនេះហើយជាវ៉ានីឡាចុងក្រោយបាទបាទន័យថាមួយកាឡូមិញថា800ហ្នឹងគឺគេថ្លឹងអាហ្នឹងគិតលុយតែម្ដងគិតលុយតែម្ដងបាទហើយនៅក្នុងដៃខ្ញុំនេះ150 ក្រាមអត់តន់បានមួយកាឡូទេបាទហើយ5កន្លះជាទូទៅមួយកាឡូអញ្ចឹងគេយកទៅប្រើបានច្រើនណាចុងភៅគាត់អាចកំងបើថាអូតែលធំធំឬក៏រេស្តូរ៉ង់ធំគេអាចកំងម្ដងអាចជាកន្លះកាឡូឧទាហរណ៍អញ្ចឹងហើយគេអាចប្រើបានមួយខែពីរខែអាស្រ័យលើការប្រើប្រាស់ភ្នៅរបស់គាត់បាទហើយយកទៅក្រេមក្រេមរងថ្ងៃហ្នឹងធំក្លិនណាវ៉ានីឡាហ្នឹងអមរាឥឡូវក្រេមមកដុំអញ្ចឹងវ៉ានីឡាប្រហែលជាប្រហែលណាអានឹងអាស្រ័យលើចុងភៅគាត់ប្រើប្រាស់ណាប៉ុន្តែភាគច្រើនបើអត់បានប្រើវ៉ានីឡាដែលយើងដឹងប្រភពទេគឺគាត់ប្រើ artificial បាទអាក្លិនក្លិនសបនិមិត្តបាទបាទបាទក្លិនសបនិមិត្តបាទហើយតោះគ្នាខ្ញុំកំពុងហិតក្លិននេះមិនក្លិនសបនិមិត្តទេបាទជាក្លិនវ៉ានីឡាដែលផលិតនៅកំពង់ឆ្នាំងផ្ទាល់តែម្ដងបាទហើយនៅក្នុង resort Gigo farmhouse បាទហើយយើងរួមមោទនភាពមែនទែននៅពេលដែលសុខខ្មែរយើងពីមួយថ្ងៃទៅមួយថ្ងៃគឺយើងកាន់តែអភិវឌ្ឍបាទប្រទេសយើងមានផលិតផលដែលវាមានតម្លៃបែបនេះបាទហើយយើងផលិតបានហើយជាពិសេសបរទេសដែលគាត់មកស្រុកខ្មែរគាត់មកស្នាក់នៅដូចកន្លែងលៀប Farm House Resort ណា Farm House Resort នេះជាទូទៅគឺគាត់ស្រឡាញ់បាទកាត់កាត់គាត់ឲ្យតម្លៃលើវ៉ានីឡាបាទគាត់គិតថាវាមិនងាយដាំប៉ុន្តែនៅនេះនេះមានបាទបាទអញ្ចឹងនេះគឺជាតំណែងល្អមួយហើយខ្ញុំសង្កេតថាបងប្អូនដែលជាពិសេសអ្នកនៅកំពង់ឆ្នាំងឬក៏នៅភ្នំពេញនៅក្បែរក្បែរនេះតោះនេះអាចមកលេងទីនេះឲ្យបានច្រើនបាទហើយបើលេងហើយតោះនេះអាចមកសាកម្ហូបគាត់តិចទៅបាទខ្ញុំមកដឹងថាលៀបនៅនេះយកទៅធ្វើម្ហូបអីគេដែរនេះបច្ចុប្បន្នគឺក្រែមក្រែមបាទបាទ ice cream អញ្ចឹងនៅនេះគឺមានក្រែមញ៉ាំអញ្ចឹងអញ្ចឹងយកក្មេងៗមកបាទបានញ៉ាំក្រែមនេះក្រែម vanilla ice cream នេះមិនមែនក្លិនសបនិមិត្តទេមិនមែនរសជាតិសបនិមិត្តទេគឺរសជាតិមែនតែនដើមនៅពីក្រោយខ្ញុំនេះបាទអញ្ចឹងនេះគឺជារឿងអស្ចារ្យមែនទែនហើយរំភើបបាទដោយសារកំពង់ឆ្នាំងបាទយើងធ្លាប់តែនៅក្បែរភ្នំពេញឥឡូវហ្នឹងគឺយើងមានកន្លែងដែលល្អបែបនេះបាទតោះនេះអាចមកលេងបានច្រើនក្លិនវាអត់ចេះហើយណាអញ្ចឹងបានយើងដាក់នៅក្នុងស្បោងខ្លះបែបនេះគឺដើម្បីរក្សាក្លិនវាហើយនៅតែក្លិនចេញមកខាងក្រៅទៀតអញ្ចឹងបានថានេះរបស់មានតម្លៃរបស់ពិតវាអញ្ចឹងណាបាទហើយគ្នាយើងមកនេះមិញទៅបាននិយាយគ្នាមួយលៀបហើយថានៅនេះមានក្រែមវ៉ានីឡាទាំងអស់នេះមកអាចញ៉ាំបើមើលតំណាំហើយអាចញ៉ាំទៀតអឺខ្ញុំចង់សួរទៅលៀបថាប្រហែលជាមានបងប្អូនកំពុងមើលនេះចង់ដាំដែរមិនអីទេតើគាត់គួរតែគិតគូរបែបណានៅពេលដែលចង់ដាំវ៉ានីឡាដែរការចង់ដាំខ្ញុំគាត់ថាចាប់ដាំពីចំណងចំណូលចិត្តហើយយើងត្រូវការធនធានត្រូវការការរៀបចំអញ្ចឹងទោះបីយើងមើលទៅថាវាសាមញ្ញមែនប៉ុន្តែត្រូវការការរៀបចំខ្ពស់តាំងពីខាងក្រោមដីតាំងពីការដាក់ថ្មធ្វើម៉េចកុំឲ្យទឹកដក់អីទាំងអស់ហ្នឹងរហូតដល់ការដាំជីខ្នែងខ្លីៗហ្នឹងរហូតដល់ការថែទាំណែនាំវារហូតឡើងចុះទៅតាមប្រកូរបស់យើងហ្នឹងហើយនឹងគ្រប់គ្រងប្រព័ន្ធទឹកហើយទី2គឺទី3ហ្នឹងគឺគ្រប់គ្រងបរិស្ថានជុំវិញវាទាំងមូលតែម្ដងខាងក្នុង
ហើយនឹងបរិស្ថានខាងក្រៅរហូតដល់3ឆ្នាំនៅពេលដែលវាចាប់ដើមផ្កាការបន្សីកសញីឈ្មោះដោយទៅការមនុស្សជួយវាហ្នឹងហើយនឹងរហូតដល់រងចាំវារហូតដល់វាទុំវាជ្រុះហើយប្រមូលអាជ្រុះហ្នឹងទៅប្រអប់ទៅហាលថ្ងៃអញ្ចឹងទី1ប្រើពេលជាង3ឆ្នាំរហូតដល់វាផ្កាទី2គឺប្រើពេល1ឆ្នាំចាប់ពីផ្ការហូតដល់ប្រអប់រួចរាល់ដល់អាចចេញជាវ៉ានីឡាប្រភេទហ្នឹងបានអញ្ចឹងគឺជាអញ្ចឹងផលនៅថ្ងៃនេះគឺវាបានចេញពីផ្កាកាលពីរដូវមុនបាទអញ្ចឹងទៅយើងបានផលឆ្នាំមុនបាទនេះជាផ្កាឆ្នាំមុនបាទហើយទៅតែរដូវនេះតែយើងបានផ្អាប់រួចរាល់ហើយវាបានគុណភាពរសជាតិបែបនេះបាទអញ្ចឹងមានន័យថាបើទាំងអស់គ្នាចង់ដាំដែរមុនដាំធៀមចិត្តសិនបាទពួកវាត្រូវការពេលប្រហែល3ឆ្នាំបាទបាទហើយក៏ត្រូវការថវិកាដើម្បីរៀបចំដែរបាទហើយតោះគ្នាចង់ដឹងលម្អិតបែបណាអាចមកលេង Farm House បាទនៅកំពង់ឆ្នាំងមកបាទហើយអាចជួបគ្នាមួយក្រុមការងារនៅទីនេះគឺទាំងអស់គ្នានឹងដឹងបាទជាសិស្សអ្នកដែលនាំទាំងអស់គ្នាដើរមើលចំការនេះបាទដើរធួនិយាយរួមមកទេចរមកស្រាក់ថ្មជីវិតមកស្រាក់ចេះចំណេញច្រើនបាទយើងបានស្គាល់វ៉ានីឡាយើងបានស្គាល់ទាំងបច្ចេកទេសស្គាល់ទាំងដើមអីអីផ្សេងផ្សេងហ្នឹងតាមថាបាទអ្នកមណ្ឌលគិរីអ្នកកពតអ្នកអីផ្សេងផ្សេងនឹងអាចមានចការវ៉ានីឡាបែបនេះនៅតាមបណ្ដាខេត្តផ្សេងផ្សេងទៀតនៅស្រុកខ្មែរយើងផងដែរបាទជាចុងក្រោយមានអីផ្ដាយផ្ដាំដល់បងប្អូនអ្នកទស្សនាដែរបាទជាចុងក្រោយខ្ញុំសូមអរគុណដល់ក្រុមការងារ Business Cambodia ដែលបានចុះមកយកការនឹងសម្ភាសនឹងស្វែងយល់ពីអ្វីគម្រោងការងារបេសកកម្មរបស់អង្គការទៅការញឹមកម្ពុជាហើយអ្វីដែលយើងនៅទីនេះគឺចំការ Vanilla របស់ Farm House Resort and Spa ហើយខ្ញុំជឿថាតាមរយៈការសម្ភាសក៏ដូចជាព័ត៌មានដែលខ្ញុំចែកម្លេចគឺវាបង្កើតបានជាចំណេះដឹងបន្ថែមទៀតសម្រាប់អ្នកទស្សនាហើយនឹងអ្នកដែលគាត់គិតថាចង់មកទៅដល់ទីនេះផ្ទាល់មិនដឹងទៅកន្លែងណាដែលមានជាដាំវ៉ានីឡាហើយនឹងមកដល់ជើញជួយគ្រប់គ្រង Farm House Resort អាចជាស្នាក់នៅឬក៏អាចជាអាហារពេលល្ងាចអាហារថ្ងៃត្រង់អីចឹងទៅហើយក្រុមការងាររបស់យើងខ្ញុំនឹងនាំបងប្អូនទស្សនិកជនជាភ្ញៀវហ្នឹងដើម្បីមើលឃើញពីកន្លែងផ្សេងផ្សេងជាច្រើនទៀតហើយគោលដៅរបស់យើងគឺស្វែងរកប្រាក់ចំណូលដើម្បីជួយទ្រទ្រង់សាលាអង្គការរបស់យើងដែលនៅជាប់នឹងគម្រោងរបស់យើងទាំងមូលបាទហើយតោះអ្នកអាចចូលទៅក្នុងเพจ Smiling Gigo បាទជា website ឬក៏នៅបណ្ដាញសង្គមគឺ Farm House Resort and Spa យើងនឹងឃើញព័ត៌មានអំពី Resort Farm House របស់យើងបាទអរគុណច្រើនអរគុណគ្រប់យ៉ាងគង់បានធូរសបាយឆ្លងត្រាយសុខភ័ក្រមង្គល